នៅពេលនេះទឹកជំនន់បន្តលិចលងតាមតំបន់ជាច្រើននៅក្នុងប្រទេសចិនសេចក្តីរាយការណ៍ឲ្យដឹងថាកងកម្លាំងយោធាជាច្រើនបានបន្តជញ្ជូនបើកខ្សាច់ជាបន្តបន្ទាប់ដើម្បីកសាងទំនប់ទឹកខណៈដែលទឹកជំនន់បានបន្តកើតមានកាន់តែខ្ពស់ថែមទៀតនៅទីក្រុងតុងឈៀងនាភាគឦសាននៃប្រទេសចិន យោងតាមការដកស្រង់សម្ដីរបស់ក្រុមមន្ត្រីពិនិត្យគ្រោះធម្មជាតិឲ្យដឹងថាទឹកជំនន់នៅតំបន់ហេឡុងឈៀងបានកើនឡើងខ្ពស់ចាប់ពីថ្ងៃសៅរ៍កន្លងទៅដែលត្រូវបានអាជ្ញាធរក្នុងតំបន់ប្រកាសអាសន្នអំពីគ្រោះថ្នាក់នៅតំបន់មួយនេះហើយកម្រិតទឹកកើនឡើងនេះក៏ស្របពេលនៃការកើនឡើងនៅតំបន់តុងឈៀងផងដែរទីភ្នាក់ងារទូរទស្សន៍ CCTV ឲ្យដឹងថាភូមិជាច្រើនកន្លែងផ្លូវរថភ្លើងនិងផ្លូវជាតិមួយចំនួនត្រូវទឹក
ទឹកជំនន់នៅក្នុងរយៈពេលថ្មីៗនេះក្នុងប្រទេសចិនបានធ្វើឲ្យមនុស្សចំនួនជាង100នាក់បានបាត់បង់ជីវិតនិងរាប់លាននាក់ផ្សេងទៀតទទួលរងគ្រោះ